ញ្ញាតូតាជាកូនប្រសាមហាសម្រេចដែលមិនពេញចិត្តម្ដាយខ្មិចមហាហើប្រៀបដូចជាអំបិលប៉ះជាមួយម្ទេសអញ្ចឹងអេសុំសនាងចាមីចានឹងឯងបោកខោអញ្ចឹងហ៎ចាតែខ្ញុំមកតែអញ្ចឹងទេម៉ាក់មិនដឹងជាស្រីអីមិនចេះបោកខោបែបនេះនោះអញ្ចឹងអ្នកម៉ាក់ជួយបង្រៀនកូនបោកខោតិចទៅណាព្រងរៅចាក់ស្រីកំប្លែងសំតបែមិនចេះចប់បង្កប់ទៅការកាច់កងច្រនម៉ែមាននេះការងារបោកគក់ណាគឺខ្ញុំចេះទាំងអស់ហ្នឹងតែខ្ញុំធ្វើជាមិនចេះណាម៉ាក់ក្មេងគក់ឲ្យចំណានឹងមុនសម្រែហ្នឹងម៉ាក់ឯងក៏អញ្ចឹងដែរយូរហើយបងឲ្យខ្ញុំតាក់ទងមកបងអរត់ទេប៉ុន្តែម៉ាក់គិតថាវាមិនតន់ហួសពេលណាកូន Hello បាទហើយ Nice to meet you អង់គ្លេសអក្សរកម្មចាប់ពីពេលនេះតទៅបើសិនជានរណាក្បត់ងារក៏អោយគេដល់សោះចាំមើលណាបើយើងចាប់បនរត់បានណាឯងកុំសង្កឹមតែប៉ះរួមជើងយើងបានឯសោះមើលណាមើលណោះចង្វាយនាយត្រូវតតម្រេចជាមួយកូនឈ្នួលកំពូលកោធ្វើឲ្យក្តៅប្រហាយខ្លាយជាទំនុំប្រមោផ្ដុំគ្នាកាច់កូនប្រសានេះអ្នកម៉ាក់ចាំមិនបានទេថាយកមិញគឺជាថ្ងៃអីរបស់កូនណោះយើងមិនទាំងផ្លេចទៅកើតគ្រាន់តែថ្ងៃរៀបការកូនដែលយើងមិនចង់ឲ្យកើតមានឡើងនោះតែលោកស្រីថាម៉េចតើចាឯងមកអីទៀតហើយគេឲ្យតែឲ្យលោកស្រីធំអីចាតាមតាលោកស្រីតើលោកប្រតូចអ្នកនាងតូចទៅតាមតាលោកស្រីឯងមកបានហើយអញ្ចឹងលោកប្រតូចលោកស្រីតូចប្រឡែកពីពងសោមកលោកប្រណែយ៉ៃលោកស្រីលោកស្រីលោកប្រខ្ញុំមកមើលមើលស្អីអើមើលពួកជាដើមគេហ្នឹងណាអាណានិយាយដើមមកជួយលោកស្រីទៅភ្នំពេញហើយចាំមិនមិនទៅបើទៅលោកប្រទៅមុនហើយលោកស្រីជំទត់ទៅមិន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 ក៏មកលោកស្រីមិននិយាយដើមគេរឿងអីគេអ្នកកុំខឹងលោកស្រីឆាប់ចាក់អស់ហើយជំរាបគេចាស់មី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 កោអីស៊ីមីអ្នកយើងចាំការទៀតចូលទៅទៅទៅចាំមកថារឿងនេះកាច់កងកំប្លុកកំ្លែងនឹងមានអត្តន័យយ៉ាងណានោះសូមកុំភ្លេចតាមដានទស្សនាមកទេផើបោះអំបាល់ប្រៃដែលនឹងបញ្ចាំងជូនទស្សនានៅលើកញ្ចក់ទូរទស្សន៍ PNN នៅក្នុងពេល